ប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ទទួលបានចំណូលបន្ថែមពីការលក់ផ្សិតប៉ក់ឬផ្សិតផងផាងដែលរកបានពីក្នុងព្រៃផ្សិតប៉ក់ឬផ្សិតផងផាងគឺជាប្រភេទផ្សិតម្យ៉ាងដែលមានដុះជាហ្វូងតាមព្រៃភ្នំហើយផ្សិតប្រភេទនេះខុសពីផ្សិតធម្មតាព្រោះវាដុះនៅក្នុងដីដែលមានរាងមូលដូចពងក្រួចសម្រាប់ខេត្តពោធិ៍សាត់ផ្សិតប្រភេទនេះមានដុះច្រើននៅក្នុងភូមិសាស្ត្រស្រុកភ្នំក្រវាញនិងស្រុកវាលវែងផ្សិតប៉ក់ឬផ្សិតផងផាំងនេះអាចយកទៅច្នៃធ្វើជាម្ហូបមានរសជាតិឆ្ងាញ់ពិសាហើយមានតម្រូវការទីផ្សារទាំងក្នុងស្រុកនិងក្រៅស្រុកដូចនេះឲ្យតែដល់រដូវមានផ្សិតប្រភេទនេះតែងតែមានឈ្មោះមកចាំប្រមូលទិញហើយប្រជាពលរដ្ឋជាច្រើនរយគ្រួសារដែលភ្នាក់ច្រើនមកពីស្រុកភ្នំក្រវាញស្រុកតាលូសានជ័យនិងស្រុកវាលវែងបានទៅស្វែងរករកប្រមូលផលផ្សិតនេះពីតាមតំបន់ព្រៃភ្នំនានាក្នុងស្រុកភ្នំក្រវាញនិងស្រុកវាលវែងដើម្បីលក់យកថវិកាផ្គត់ផ្គង់ជីវភាពបន្ថែមពីការងារស្រែចម្ការបើតាមប្រជាពលរដ្ឋក្នុងស្រុកភ្នំក្រវាញដែលជាអ្នករកផ្សិតនេះលក់បានឲ្យដឹងថាក្នុងឆ្នាំ2024នេះផ្សិតប៉ក់ឬផ្សិតផងផាំងនេះមានដុះច្រើនចំពោះតម្លៃប្រៀបធៀបនឹងឆ្នាំមុនៗគឺដូចគ្នាតែតម្លៃផ្សិតប្រភេទនេះវាប្រែប្រួលតាមគុណភាពគឺនៅដើមរដូវប្រមូលផលផ្សិតនៅខ្ចីអាចលក់បាន 60,000 រៀលក្នុង1គីឡូក្រាមហើយនៅចុងរដូវប្រមូលផលដោយសារផ្សិតកាន់តែចាស់ទៅធ្វើឲ្យមានតម្លៃថយចុះជាបន្តបន្ទាប់រហូតដល់ក្រោម 10,000 រៀលក្នុង1គីឡូក្រាមគួរឲ្យដឹងដែរថាផ្សិតប៉ក់ឬផ្សិតផងផាំងកើតចេញពីផេះផង់នៃព្រៃឬរុក្ខជាតិដែលត្រូវបានភ្លើងឆេះក្នុងរដូវប្រាំងលុះត្រូវបានស្រោចស្រពដោយដំណក់ទឹកភ្លៀងក៏កើតចេញជាផ្សិតនេះឡើងមានដុះតែម្ដងគត់ក្នុងមួយឆ្នាំគឺនៅដើមរដូវវស្សាហើយក្នុងឆ្នាំ2024នេះនៅស្រុកភ្នំក្រវាញនិងស្រុកវាលវែងផ្សិតនេះគឺមានដុះពីចុងខែមេសារហូតដល់ដើមខែមិថុនាហើយវានឹងចាយមកលើដីទាំងអស់នៅពេលដែលមានភ្លៀងធ្លាក់ជោកជាំហើយនៅពេលនោះគឺគេលែងបរិភោគហើយហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ